មបាទហើយទីកន្លែងពួកមូនកាលីនៅជាខំជាប់ជាមួយខ្មែរនៅឡើយហ្នឹងខ្ញុំបានបញ្ជាក់ហើយថាទីធំកន្លែងមូនហ្នឹងគឺនៅតាមដងទន្លេឈ្មោះថាទន្លេមេណាមហ្នឹងដែលហូរកាត់ប្រទេសថៃពីជើងដល់សមុទ្រហ្នឹងបាទហើយពិសេសទៅត្រូវខាងលិចស្គីថាចាប់ពីទន្លេហ្នឹងទៅខាងភូមិសុខថ្ងៃនេះបាទបើទួលខាងលិចហ្នឹងនឹងប្រទេសធំមួយទៀតដែលយើងហៅថាឥណ្ឌានោះបាទប៉ុន្តែក្នុងពេលនោះមុនហ្នឹងខាងផ្នែកភូមិហ្នឹងមិនមែនលាតត្រដាងទៅខាងជើងទាំងអស់តែម្នាក់ឯងទេមានជាប់ខាងជើងហ្នឹងជាមួយនឹងពួកជនជាតិមួយហៅពួកភូហើយទីក្រុងធំមួយហៅថាតេកានហើយខាងជើងទៅទៀតវាមានពួកសាន់ពួកការ៉ែនទាំងអស់ហ្នឹងហើយមានក្រុមមួយធំជាអ្នកចម្បាំងហ្នឹងចុះពីទីបេមកជនជាតិនោះពួកអ្នកប្រាជ្ញវត្តសាយនេះគឺច្រើនហៅថាពួកទីបេផងពួកវៀតម៉ង់ភូមិនេះផងបាទជាប់ពីម៉ាត់ហ្នឹងហើយពួកហ្នឹងគឺដើរចុះពីលើមកដូចជាខាងពួកថៃហ្នឹងចិនគៀបសង្កត់ពីខាងជើងមុនហ្នឹងចេះតែរៀលចុះដល់ទន្លេមេណាមហ្នឹងហើយច្បាំងផ្សាញ់ពួកមុនដេញទៅយកដីយកទីកន្លែងយកអីណោះទៅហើយឈ្នះមកលើខាងខ្មែរយើងនេះផងទៅនេះដំណើរបៃសម្រុកចុះពីជើងមកត្បូងរបស់ពួកថៃហ្នឹងជាបបផែនមួយបំឯងខំហ្នឹងឲ្យទៅជាម្ខាងជាខ្មែរដាច់ទៅហើយម្ខាងទៀតទៅជាពួកមុនហ្នឹងបាទពិសេសពួកមុនហ្នឹងថយដៃនេះចាញ់ទៅផ្ដុំនៅភ្ជាប់នឹងភូមិខាងត្បូងសព្វថ្ងៃនេះបាទនៅត្រួតកន្លែងហ្នឹងមានវិធានីមានអីចឹងប៉ុន្តែដល់ពួកទីបេហើយវៀតម៉ង់ជនជាតិនឹងខាងហ្នឹងគេចុះពីលើមកគេវាយរឿងជាប់ទៅនឹងពុទ្ធសាសនាដដែលនេះនឹងគម្ពីរត្រៃបិដកអីអស់ហ្នឹងបាទដើម្បីដណ្ដើមគ្នាដណ្ដើមឲ្យបានគម្ពីរត្រៃបិដកចប់គឺអ្នកនោះជាអ្នកខ្លាំងអ្នកមានឥទ្ធិពលមានឫទ្ធានុភាពទាំងអស់ហ្នឹងហើយនឹងឲ្យជាអ្នកនោះមានតពូមូនទេដែលមានគម្ពីរត្រៃបិដកហ្នឹងគឺចប់ចុងចប់ដើមអញ្ចឹងណាបាទអ្នកដែលធ្វើចម្បាំងដណ្ដើមហ្នឹងគឺក្រុមអ្នកដែលឈានទានចូលមកថ្មីហ្នឹងទេនឹងចូលមកថ្មីចុះពីទីបេមកហ្នឹងមុននឹងគេអះអាងថាគេកាន់ពុទ្ធសាសនាដែរអូបាទប៉ិនគេគ្មានអត្តបទព្រីមត្រៃបេដកនេះបាទទោះតែចឹងលើចំណុចហ្នឹងគេបានសុំបញ្ជាក់បន្តិចថាកាលដែលនៅអាណាចក្រដែលចាស់ពីមុននោះគឺជាអាណាចក្រខ្មែរមុនឬក៏អាណាចក្រខមក៏ប៉ុន្តែពួកមកពីចុះទីបេមុនហ្នឹងនៅតែក្នុងទីកន្លែងដែលហៅថាភូមិសុខថ្ងៃនេះបាទនឹងគឺខាងលិចឈ្នីណាមបាទហើយនឹងឯពួកថៃវិញអានឹងចុះពីស្រុកចិនមកតែម្ដងស្រុកចិនខាងត្បូងបាទហើយចុះពីលើមុនហ្នឹងមកប៉ះទង្គិចនឹងខ្មែរយើងនេះព្រំដែនហ្នឹងគឺហូតទៅដល់ចិនខាងត្បូងនេះឯងហើយចុះមុនហ្នឹងតាមដងទន្លេមេណាមហ្នឹងជាចលណាមួយនេះបំបែកផ្ដាច់ទឹកដីមុនចេញពីពួកខ្មែរនេះបាទនឹងចឹងអានឹងខុសគ្នាពួកភូមិទីបេនេះចុះមកពីខាងលិចចំពួកមូននឹងតែម្ដងបាទហើយពួកថៃពួកសៀមនេះចុះមកពីជើងដែរប៉ុន្តែមកចំតាមទន្លេមេណាមហ្នឹងមកចំនៅនឹងមូនខាងកើតហ្នឹង
បាទហើយគេផ្ទុកគ្នានឹងទីនឹងទៅមុនសពៀតលែងកាន់ណៃក្នុងផ្នែកនឹងទៅចាញ់ពួកឈាមនឹងផងចាញ់ពួកទីបេស្ទូមាននឹងផងបាទហើយពួកអ្នកទាំងពីរក្រុមហ្នឹងគឺជាអ្នកទៅកាន់ពុទ្ធសាសនាដូចគ្នាអូបាទហើយមុនក៏កាន់ពុទ្ធសាសនាដែរមានកពីត្រៃមេដកហ្នឹងចាប់ចុងចាប់ដើមដូចយើងនិយាយពីមុនហ្នឹងមុនជាអ្នកផ្ដុំផ្សំអត្តបទទាំងអស់ចងក្រងជាកពីត្រៃបៃដកហ្នឹងឡើងហូតទៅដល់តែងនិពអង្គបល័យហ្នឹងថែមទៀតណាពីអ្នកពុទ្ធសាសនាជាគ្រូធំខាងពុទ្ធសាសនាហ្នឹងទៀតហើយនាំឲ្យបានកាត់សរសេរជាកពីត្រៃបៃដកហ្នឹងឡើងហើយពួកឯទៀតហ្នឹងមែនទេគេចង់យកទឹកដីពួកមុនហ្នឹងទេព្រោះគេយកលេសពីពុទ្ធសាសនាហ្នឹងយកមកដើម្បីដណ្ដើមយកអំណាចកម្មហ្នឹងបាទតែអ្នកស្រុកគេកាន់ពុទ្ធសាសនាដែរគេអត់មានទំនិតចិត្តអីថានឹងទៅច្បាំងតទល់នឹងពួកជនជាតិទៀតដែលកាន់ពុទ្ធសាសនាដូចគ្នាអញ្ចឹងណាបាទអញ្ចឹងទៅខាងអានិញអ្នកស្រុកកំណើតដើមដែលជាជនជាតិមុនហ្នឹងក៏ទទួលយកក្រុមអ្នកដែលដែលឈ្នះមកដែលឈ្នះមកចឹងពួកក្រុមដែលយកទឹកដីចុះពួកដែលចូលមកឈ្លានពានយកទឹកដីហ្នឹងគេនៅគោរពគេដែលគេប្រកែគេចេះត្រង់លេងតែខាងភូមិវិញមិនដល់គេឈ្នះពួកមុនមែនប៉ុន្តែគេលើកពួកមុនហ្នឹងធ្វើជាគ្រូអូបាទគ្រូធំជាព្រះគ្រូគេទៅមកហើយតួអាងគឺទទួលយកអក្សរមុនហ្នឹងធ្វើជាអក្សរភូមិអូចឹងអក្សរភូមិសម្ងៃជាអក្សរមុននឹងមុនសុទ្ធថាណាអត់មានកែប្រែអីទៅទៀតចាហើយវាពុណ្យឈ្នះហ្នឹងអត់មានអសរប្រាខ្លួនឯងទេអូគាត់និយាយអ្នកច្បាំងនៅប៉ុណ្ណឹងទៅបាទអញ្ចឹងទៅបានគេយកមុននឹងធ្វើគ្រូហើយឲ្យពង្រៀនអសរហ្នឹងមុននឹងយកអសររបស់ខ្លួនហ្នឹងយកមកធ្វើជាអសរកាត់ត្រាទៀកសម្ដីភូមិអីហ្នឹងលាយចូលគ្នាទាំងអស់ហ្នឹងទៅជាភាសាណែនឹងអសរដែលប្រើសប្ដាហ៍ថ្ងៃឯងគ្រូនឹងមានតែគ្រូខាងផ្នែកអសរអសរសាស្ត្រអីទេដំបូងឡើងតាំងពីពុទ្ធសាសនានឹងហើយជាអីតមិនទៀតសិល្បៈភ្លេងចម្រៀងរបាំអីផ្សេងផ្សេងធំធំសំខាន់ហ្នឹងហើយសិល្បៈតាំងពីធ្វើរូបចម្លាក់ហើយពិសេសជាងគេខាងមន្តគមសិល្បៈសាស្ត្រផ្សេងផ្សេងខាងមន្តគមអីធ្វើនេះធ្វើនោះអីហ្នឹងយកបន្ទាប់បន្តតការកត់សម្គាល់មួយដែលជាទូទៅនឹងគឺមុនលែងមានឈ្មោះជាប្រទេសលែងមានឈ្មោះជាអីទៀតហើយដែលបានត្រូវហើយត្រូវហើយលែងមានឈ្មោះជាអាណាចក្រមុនអីលែងមានស្ដេចមុនអីនឹងទៀតហើយគាត់មានតែគ្រូអាចារ្យអ្នកសិល្បៈអ្នកប្រាជ្ញអីអីអ្នកសាសនាអីមីនឹងជាមុនគេហៅអញ្ចឹងបាទមានសល់ផ្ទះខ្ញុំទៅឃើញខ្លួនឯងហ្នឹងទីមន្ទីរសារមន្ទីរធំមកគេនៅក្រុងប៉ាកានហ្នឹងប៉ាកានហ្នឹងមានពហិសង់របៀបចេតិយជាង5000ណាចំនួន5000 5000ផ្ទះទេណាប្រាសាទប្រាសាទប្រាសាទធ្វើពីធ្វើពីអីធ្វើពីអត់ដីអត់ដុតណាដុតឡើងក្រហមចៅក្រោយមកពួកតបម៉ុងហ្គោលនឹងចូលមកយកទឹកដីពួកមុនភូមិនឹងឲ្យដុតចោលទាំង5000ប្រាសាទហ្នឹងប៉ុននៅសល់ល្អល្អខ្លះធំធំហ្នឹងគេជួសជុលលេងឡើងវិញហ្នឹងទំហំប៉ុណ្ណាទាំងប្រាសាទនីមួយនីមួយអីមានធំមានតូចណាបាទជីកបាល់ហោះពីលើមុំមើលមកឃើញព្រឺខ្លួន5000វាច្រើនពេកហើយអ្នកខ្លះគេថានៃព្រៃទៅនឹងអស់លីងគ្មានសល់ដើមឈើដើមអីហ្នឹងមកពីកម្មដើមឈើហ្នឹងធ្វើអស់ដុតធ្វើអិតក្រហមហ្នឹងបាទបាទហើយយកអិតហ្នឹងមកសាងជាប្រាសាទប
ិនប្រាសាទនឹងរូបរាងរបៀបចេតិយមកថាជានៅប្រាសាទសិល្បៈរបៀបពុទ្ធសាសនានឹងតែចេតិយធំនឹងគឺទៅជាចលាមនីចេតិយគឺធាតុប្រពន្ធនឹងមិនមែនរបៀបដូចខ្មែរយើងនៅអង្គរទេបាទតែពួកមុននឹងនៅជាមួយនឹងដែរខ្ញុំទៅមើលនឹងទឹកគេប្រាប់ថាឲ្យជ្រឹកជ្រះទៅជួបនឹងលោកតានាយកសរមន្ទីរនឹងដំបូងឡើងខ្ញុំស្មានថាអូបែបមានអគារអីទឹកធឹកធំធេងហើយមិនទៅមានការិយាល័យមានសហការីមានគ្រឿងប្រដាប់អីណាអត់ទេទៅដល់ផ្ទះរូងដល់ទសារឈើមូលមូលខ្ពស់ប្រក់ក្បឿងចាំងក្តាលដូចជាផ្ទះនៅស្រុកខ្មែរយើងចឹងបាទហើយការិយាល័យកន្លែងបិរូគាត់ហ្នឹងនៅក្រោមផ្ទះបងកម៉ានៅក្រោមនឹងសៀកសរុបចាំទទួលអ្នកគណៈប្រតិភូខ្មែរទៅវិស្រុកទៅជួបគាត់ហ្នឹងនៅក្រោមផ្ទះរួងដល់គាត់ហ្នឹងបាទហើយគាត់ហ្នឹងមូនសុតគាត់ជានាយកនៃមជ្ឈមណ្ឌលបាទគាត់នៅទីខេត្តបាកានហ្នឹងទីក្រុងភំបាកានដែលមានប្រសាទ 5,000 នៃពួកមង្គលដុតកំតិចហ្នឹងទេណាបាទឯកតបង្ហាញរូបស្ត្រីមួយធ្វើជាសម្រិតហ្នឹងណាគាត់ថាគាត់ពីរកឃើញរូបចម្លាក់ហ្នឹងប៉ុន្តែគេមិនដឹងខ្លួនគាត់ហ្នឹងក៏អញ្ចឹងមិនដឹងថាតំណាងអ្វីទេគេមិនយល់នៃសក្តីបែបហ្នឹងឯងហ្នឹងទៅហើយខ្ញុំមកឃើញនាងកាហ៊ីងនាងកាហ៊ីងជម្រាបគាត់ហ្នឹងទៅនាងកាហ៊ីងព្រមមេដែលខ្មែរមុនយើងពីដើមហ្នឹងក៏រូបជើជាតួធំទាំងក្នុងសាសនាទាំងក្នុងអាណាចក្រឯកគ្រប់សពដែរដូច្នេះក្នុងន័យនេះដែលថាមានឆ្លប់មានអតីតប្រទេសមនគឺមានច្បាស់លាស់ណាស់បូនបានអញ្ជើញទៅឃើញទៅជួបផងអញ្ចឹងខ្លួនខ្ញុំនឹងបានទៅជួបទៅនឹងផងឯអ្នកប្រាយគេសរសេរនឹងគេដឹងច្បាស់ជាងខ្ញុំនឹងជ្រៅជ្រះទៅទៀតហើយមកតាមផ្នែកភាសាវិញតំណាក់តំណងគ្នាយ៉ាងម៉េចហៅថាភាសាខមនឹងគឺថាភាសាខ្មែរមននឹងគឺអ្នកប្រាជ្ញអាលម៉ង់ឈ្មោះស្មិចនឹងដែរគាត់សរសេរជាវិចនានុក្រមផងសរសេរជាវិកលផងសរសេរជាអត្ថបទអត្ថាធិប្បាយថែមទៀតផងពីមុនខ្មែរនឹងបាទលោកសាស្ត្រាចារ្យតាមពិតទៅចំណុចដែលបានស្ដាប់មកហើយដោយសារតែថាបាត់ពិសោធន៍រឿងមុនដែលធ្លាប់ជាសាស្ត្រជាជំនឿជាតិល្បីល្បាញណាស់ដែរនៅពេលមួយនោះក៏ត្រូវបាត់ឈ្មោះចេញពីពិភពលោកក៏ប៉ុន្តែតាមលោកសាស្ត្រាចារ្យបានមានពិសោធន៍ហើយនេះគឺថាជាក់ណាស់ច្បាស់ណាស់ដែលសាសនឹងជំនឿនឹងមានចឹងមែនមានប្រទេសមែនទៅទៀតហើយម្យ៉ាងទៀតដោយសារតែបានដាក់កំណត់ពីកាលដើមឡើងនៃការចាប់ផ្ដើមការជជែកនេះគឺផ្ដើមដោយលើមូលហេតុមួយដែលថាហេតុអីបានជាជំនឿខ្មែរនឹងក្នុងចំណោមគ្នាឯងមិនសូវជឿគ្នាឯងហើយមិនទុកចិត្តខ្លួនឯងទៅទៀតមកហើយមានមូលហេតុមួយសំខាន់ណាស់ដែលលោកសាស្ត្រាចារ្យបានបញ្យល់នៅពេលដំបូងថាមកពីអត់ស្គាល់ខ្លួនឯងថាជាណាលោកសាស្ត្រាចារ្យបានផ្ដល់ឧទាហរណ៍ជាច្រើនដែលគួរតែជំនឿខ្មែរនឹងមានមោទនភាពឬក៏ថាមានអំណួតលើខ្លួនឯងនៅឧទាហរណ៍ផ្សេងផ្សេងហើយម្យ៉ាងទៀតខ្ញុំបានស្ដាប់ឮសេចក្តីបញ្យល់ជាច្រើនពីខាងដើមមកដែលតកតងនឹងគម្ពីរក្បួនខ្នាតខ្មែរដែលលោកសាស្ត្រាចារ្យបានបញ្យល់មកហើយនោះគាត់ទៅជាការបញ្យល់ត្រួសត្រាយ
ដែលក្នុងឱកាសជាបន្តទៅទៀតខ្ញុំបានគិតថាត្រូវអញ្ជើញលោកសាស្ត្រាចារ្យដើម្បីពិនិត្យមួយឈ្មោះនីមួយនីមួយដែលមានតាមទីប្រវត្តិសាស្ត្រផ្សេងៗរាប់ទាំងឈ្មោះភូមិស្រុកផងរាប់ទាំងឈ្មោះប្រាសាទគេតំណាលនានាដែលមាននៅសព្វថ្ងៃនឹងផងហើយខ្ញុំបានគិតថាយើងបង្ហើយរឿងមុនត្រឹមប៉ុណ្្នឹងសិនហើយយើងងាកមកខាងឈ្មោះនាមទាំងឡាយដែលតកតងនឹងគ្រូ5វិញតើលោកសាស្ត្រាចារ្យជួយយ៉ាងម៉េចទៅគេនឹងត្រឹមត្រូវហើយខ្ញុំក៏ចង់យ៉ាងដែរពីព្រោះទី1គោលដៅសំខាន់គឺយើងចង់ដឹងពីខ្មែរនឹងទេណាបាទហើយប៉ុន្តែថាមុនជាប់គ្នាពីដើមមកជំនាន់ខ្មែរដើមបាទហើយដល់បែកទៅរឿងមុននឹងទៅដែលសួរគ្នាធំផុតពីដើមមិញហ្នឹងគឺសួរថានៅណាកំថ្ងៃនេះបាទនិយាយទៅជាប់ទៅរឿងណានគរធំហ្នឹងទៅជាទីក្រុងមួយជុំវិញនៅមូលមេនប៉ុណ្ណឹងហើយជាជនជាតិភាគតិចមួយនៅក្នុងភូមិហ្នឹងហ្នឹងអញ្ចឹងបាទលោកសាស្ត្រាចារ្យសម្រាប់ពេលនេះខ្ញុំបាទគិតតែជម្រាបលាលោកសាស្ត្រាចារ្យប៉ុណ្ណឹងសិនទេណាចា៎លាជម្រាបលាបាទលោកសាស្ត្រាចារ្យក្នុងសេចក្តីអត្ថាធិប្បាយរបស់លោកសាស្ត្រាចារ្យតាក់ទងនឹងរឿងខ្មែរដើមនឹងជាមតែងឬមានប្រសាសន៍ជាញឹកញាប់ពីរឿងពាក្យថាខ្មែរមនក្រៅពីនឹងក៏មានម្ដងម្កានឬសូមមាននិយាយពីរឿងខំនឹងហើយអាមើពាក្យខំនឹងក៏មានគេឯងនិយាយដែលមិនដឹងថាខំនឹងស្អីបាទជាមតចង់ជួយលោកសាស្ត្រាចារ្យធ្វើសេចក្តីបញ្ជូលដល់អ្នកស្ដាប់យើងថាគឺខំអូតើទៀតហើយទៅខំនឹងពួកអ្នកដែលចាំឈ្មោះខំនឹងហើយនៅប្រើពាក្យហ្នឹងគឺពួកលាវតោណាស់គេម្នាក់ហ្នឹងគេមានប្រពន្ធលាវហើយដល់ខ្ញុំមើលសភៅឯកសារទៅឃើញថាពួកលាវហៅខ្មែរមានពាក្យពីរម៉ាត់ពួកខ្មែរនឹងមួយហើយនឹងខំនឹងមួយណាស់ឯខ្ញុំចង់ជែកនេះខ្ញុំទូរស័ព្ទនេះទៅសួរគេមិនសិនមិញហ្នឹងគេថាទេគេមិនពួកលាវហៅខ្មែរហ្នឹងហៅខំគឺពួកលាវនឹងឯងដែលពាក្យខលខ្មែរនេះខមែននេះហើយមិនដឹងគេប្រើពាក្យខ្មែរផងគេថែមខំនឹងទៀតអានោះគឺទៅសេច្បាស់ជាក់លាក់ណាគឺព្រោះខ្ញុំរកនៃឃើញសភៅឈ្មោះណាថា grammar ខ្មែរវិយាករខ្មែរទៅសេតែងដោយលោក Jean-Marc Spiro ណាបានទៅដល់ស្រុកយើងនឹងក្នុងឆ្នាំ1896ហើយនៅធ្វើការក្នុងនោះជំនាន់នោះគាត់មានទីតគាត់ជាសង្ស៊ើលីយេគឺទីអានមីនីស្ត្រររដ្ឋាភិបាលកិច្ចការតំណាងបារាំងនោះណាទៅធ្វើរេស៊ីដង់នៅកំពង់ស្ពឺណាចឹងមួយនៅពេញដាក់ចូលដល់ឡើងរៀនធុស្រែជាតិគាត់ចេះចិនចេះអីច្រើនណាស់ហើយគាត់ទៅសេសភៅឈ្មោះក្រមរះខ្មែរនោះគាត់បានចំណាយពេលអស់21ឆ្នាំអូបាទចាំងពីទៅដល់1896ហ្នឹងមកដល់ឆ្នាំ1905ដល់10បាទគឺ10ឆ្នាំមុនខ្ញុំកើតហ្នឹងនឹងបានគាត់មកពុំផ្សាយនៅក្រុងប៉ារីសនេះនឹងគឺមានគេនៅក្នុងអាមព្រីមរីណាសិនណលបារាំងនេះគេជួយគាត់គេឆ្លាក់អក្សរខ្មែរនោះកាលនោះគេធ្វើអក្សរនឹងសំណរណាហើយគេរៀបជារូបក្នុងរូបពុំនឹងគេធ្វើពិសេសសម្រាប់មកពុំផ្សាយសភៅគាត់នឹងហើយខ្ញុំអានមើលសភៅនឹងក្រាស់ក្នុងដើមសភៅនឹងគាត់រៀបរាប់ពីជនជាតិខ្មែរនឹងបាទនឹងឃើញប្រាងអ្នកប្រាជ្ញនឹងមួយដែលសរសេរផ្សាយហ្នឹងគឺឲ្យឈ្មោះខ្មែរនឹងម្ដងបាទហើយគាត់ថាពាក្យ
កម្ពុជាកម្ពុជាអីអានឹងគឺកម្ពុជាហ្នឹងគឺត្រង់ទេឲ្យឈ្មោះហ្នឹងហើយគេថាពួកខ្មែរហ្នឹងហៅស្រុករបស់គេហ្នឹងគេហៅស្រុកខ្មែរអញ្ចឹងម្ចាស់ប្រទេសហ្នឹងគេហៅស្រុកខ្លួនគេថាស្រុកខ្មែរថាស្រុកខ្មែរអញ្ចឹងហើយជួនកាលអ្នកខ្លះថានគរខ្មែរអញ្ចឹងណាតែនគរខ្មែរហ្នឹងគឺសំដៅទៅទីក្រុងមានការរៀបចំរដ្ឋកាយហ្នឹងគេហៅនគរខ្មែរមិនដល់មើលថានេះទេគឺស្រុកមួយស្រុកខ្មែរស្រុកហ្នឹងវាអត់រុកទៅទៀតអញ្ចឹងវានៅស្ងៀមបណ្ដោយនៅទៅនឹងហើយបានហើយទៅនឹងគឺអត់ទៅមុខទៀតទេអត់ទៅរុករៀនទៅត្រៀនយកទឹកដីទៀតទេបានយ៉ានៅក្នុងសភាវិយាករខ្មែររបស់លូសអេសប៉េរ៉ូនឹងគាត់មាននិយាយតាក់ទិននឹងពាក្យខំពាក្យអីហ្នឹងដែរបាទតែហ្នឹងឯងគាត់ថាលាវនឹងហៅយើងខាងខំហ្នឹងបាទបាទប៉ុន្តែក្រោយមកគាត់និយាយពីម៉ូននឹងវិញផងពីខ្មែរនឹងផងហើយមិនមករាយាយអីវែងទៅទៀតពីរឿងខំហ្នឹងទេបាទមែនទេហើយតែខំហ្នឹងវាច្បាស់ជាងគេហ្នឹងគឺអសរហ្នឹងហ្មងអសរមូលអសរមូលបុរាណនឹងធូកឡោតកឡោតហ្នឹងអានិយាយអសរខំមែនទេហើយធម្មតាទលៀមទលោកទូទៅហ្នឹងពួកថៃសៀមហ្នឹងខ្លាចអសរខំហ្នឹងណាគរុបថែមទៀតហើយខ្លាចដូចថាអសរហ្នឹងវាជាប់ទៅនឹងមន្តអាគមអញ្ចឹងហ្មងបានយ៉ាមែនទៅនឹងម៉ាស៊ីទៅនឹងសិលផ្លូវស្ងាត់ផ្លូវតបផ្លូវទីញែងអញ្ចឹងហ្មងមែនទេមកខ្លាចឲ្យដាក់លើក្បាលហ្នឹងទៀតជាមកមន្តអាគមសិលសាស្ត្រអញ្ចឹងទៅណាមន្តសិលសាស្ត្រអានេះគឺវិជាច្បាំងនេះណាមែនទេកម្មមុតដឹកមិនឆេះប្រឡាក់ផែនដីអញ្ចឹងគ្រប់សពទាំងអស់ហ្នឹងមែនទេតាំងតែបំបាំងខ្លួនឬក៏ផ្លុំទៅចេញជាភ្លើងឬក៏ចេញបាយបង្កទៅជាតបមកខ្មោចអីអញ្ចឹងគ្រប់បែបគ្រប់យ៉ាងតែអ្វីដែលគេហៅថាសិលសាស្ត្រសម្រាប់ច្បាំងសម្រាប់នៃជាកម្លាំងតបទីអីនឹងផ្លូវសមុទ្រគឺគេតែងប្រើអសខំណាស់តែមើលសេជាអសជ្រៀងយើងធម្មតានេះវិញមិនប្រកែវិញតែប្រកែមិនប្រកែចាំនៅក្នុងកសែងយន្តនេះគេច្រើនសរសេរបាទហ្នឹងបាទខ្ញុំរំលឹករឿងនេះថាខ្ញុំបង្ហាញនៅអាងយន្តទៅនាងស្រីថៃដែលគេមកធ្វើស្រាវជ្រាវសរសេរពីខេត្តបបតតែដុកតារាគេហ្នឹងណាបាទគាត់នឹកឃើញនឹងខ្ញុំគាត់ញ័រសាច់គាត់លោកសាស្ត្រាចារ្យជាមាត់ចង់ធ្វើការកត់សម្គាល់ចំណុចតំណែងមួយពីព្រោះតាមធ្លាប់បានទៅចែកជាមួយពួកអ្នកនៅស្រុកថៃយូរមកគេធ្លាប់លើកនិយាយពីលោកអតីតនាយករដ្ឋមន្ត្រីថៃលោកសិរិទ្ធនរ័ន្ទទេណាបាទលោកធ្លាប់មានប្រសាសន៍ថាខ្មែរនិងខំនោះខុសគ្នាបាទពួកខំនេះគឺចូលសម័យឯងនោះទេដែលមានបញ្ញាវិងវៃឈឺវៃល្អណាស់ពួកខំហ្នឹងណាហើយពួកខ្មែរនេះគឺពូជមោចំនួនក្រោយកាត់ដែលមិនមែនជាពូជខំទេខ្ញុំដឹងគាត់អាននិយាយនឹងនិយាយក្នុងទស្សនៈថៃដែលវាចង់បង្អាប់ខ្មែរយើងសប្ដាហ៍នេះណាចង់បណាច់ខ្មែរនឹងពីជាតិពូជដើមអ្នកខ្លាំងបកែនោះវាមិនអាចថាត់ចោលថាគ្មានខំថាខំនឹងមិនអ្នកខ្លាំងបកែអសរខំយើងនឹងវាថាអញ្ចឹងមិនកើតតែវាត្រូវទទួលថាមានមែនក៏ប៉ុន្តែវាថាមិនមែនជាខ្មែរណែនិយាយទៅវិញណាស់ទេ
ហើយនឹងវាអត់មានអាងលឺអីទេអាងលឺនឹងថាវាស្អប់យើងខ្មែរវាចង់បង្អសផ្សាយថាខ្មែរនឹងអត់ជាប់ទៅពូជនៅមិនអញ្ចឹងអសរមូលពីយើងអសរសោខំនឹងទៅយើងមិនបានសោខ្មែរទៅវិញណាណាហើយគ្មានណាត់ដែលសង្ស័យដែលហ៊ាននិយាយថាអសរមូលខ្មែរនឹងមិនមែនជាអសរខ្មែរនឹងជាអសរខំនឹងនោះដូចគ្នាបាទបានមានអ្នកប្រាជ្ញមួយទៀតលោកធ្លាប់ជាអតីតអ្នកកណ្ការធំធំនេះដោយលោកអតីតនាយករដ្ឋមន្ត្រីលោកកឹកប្រម៉ូទនេះលោកធ្លាប់មានប្រសាសន៍ថាពាក្យខំនោះវាមានអញ្ចឹងមែនប៉ុន្តែខំខ្មែរពួកខ្មែរវាមានពួកខ្មែរលើវាមានពួកខ្មែរក្រោមហើយអាក្រោមនោះវាអានយូរយូរទៅវាមិនឮសូរក្រោមទៅទៅខំទៅវិញខ្មែរលើខ្មែរខំយ៉ាងទៀតហើយឡើងចឹងសាស្ត្រាចារ្យគិតឆ្លើយយ៉ាងម៉េចគេយល់ឆ្លើយដូចអ្នកខ្ញុំជំរាបនឹងពួកលាវឡាវគេមានប្រវត្តិសាស្ត្រជាប់ជាឆ្និតនឹងខ្មែរនឹងស្ដេចអង្គរនឹងហើយដែលណែនាំបង្ហាត់កូនស្ដេចឡាវម្នាក់នឹងឲ្យជាអ្នកខ្លាំងប្រកែហើយបកបកើតជាស្រុករត់ហៅថាលាវសប្ដថ្ងៃនេះនឹងដូច្នេះស្គាល់ពួកខំជាប់ទៅនឹងខ្មែរនឹងឯងតែនឹងបានហៅខមែនខំនឹងបានលោកដល់លើនេះទៀតពីលាវអត់មានស្ដេចឲ្យដាច់ឯងខំថាខំបែបមកពួកអីអីទៅទៀតតែបើកាលណាមានចឹងមែនវាមិនដែលអស់នៅមានតពួកខំនោះព្រោះថាមិនមែនខ្មែរនោះតែយើងគិតឲ្យតាមលេងការសំហេតុសំផលណាទុកតែជួនជាតិភាគតិចណាក៏ដោយដែលគេសម្លាប់រៀលដាលគ្រប់សក់ទាំងអស់នោះទៅគាត់នៅសល់ខ្លះនេះជាដាច់ខាតបាទតែនេះយើងវាអត់មាននេះណាពីព្រោះពីខំនោះវាខ្មែរនឹងឯងប៉ុន្តែហៅគឺខំនោះដូចជំរាបនេះថាដើមឡើយនៃពូជជាតិសាសនឹងតែមួយគឺពួកខ្មែរមុននឹងនៅផ្លែឈៀតតែត្រង់នឹងថាពួកខ្មែរមុននឹងពីដើមនេះគឺខ្ញុំថាមើលទៅហៅខំនឹងនំគឺថានៅពួកទៅនៅផ្ដុំតាមទលីមេណាមកាត់ស្រុកថៃសប្ដថ្ងៃនឹងទល់ទៅនឹងទលីសាលូអិននៅភូមាអ៊ីរ៉ាវ៉ាឌីនឹងទៀតជាប់ទល់ទៅនឹងស្រុកឥណ្ឌានឹងកន្លែងហ្នឹងមានភូមិធំធំខ្ពស់ខ្ពស់ខាងភូមិហើយនឹងឥណ្ឌានឹងឆ្លងភូមិទៅទៀតអត់កើតបាទដូច្នេះមកនឹងនៅក្នុងទឹកដីដែលជាប់ខាងលិចទៅនឹងឥណ្ឌាខាងកើតប៉ះមកជាប់ជាមួយខ្មែរនេះហើយខាងជើងនឹងជាប់ទៅដល់ស្រុកចិនណាហើយលោយមកក្រោមតាមកោះជ្រួយម៉ាឡាកានេះអានឹងនៅសល់ខ្មែរជាប់ជាមួយគ្នានឹងផងអត់តាន់ដាច់គ្នានេះហើយឯងខ្មែរវិញនៅផ្ដុំគ្នាតាមមាត់ទន្លេធំលៀងហៅថាផ្លៃទន្លេមួយកូនបើនិឈួរដើមចំពោះខ្មែរគេហៅថាទន្លេធំទេណាស់ទេអ្នកមាត់ទន្លេធំអ្នកទន្លេធំឯងចឹងហើយពាក្យមេគង្គនោះចាប់នឹងធំទៅប្រាំងដាក់ហើយនឹងបែបយកពីខាងលាវឬខាងថៃគេហៅអញ្ចឹងណាបាទប៉ុនខ្មែរយើងហៅទៅទលីធំនេះហើយនៅម្ដុំនឹងខាងកើតទល់ទៅនឹងចម្ប៉ាពីព្រោះមានភ្នំគេហៅនៅជួរអាណានិតិកនៅស្រុកអាណាមនៅសប្ដាហ៍ហ្នឹងភ្នំខ្ពស់
ព្រៃនេះឆ្លងកាត់រួចទេហើយនឹងពួកជនជាតិខ្មែរដើមនៅពូនក្នុងព្រៃនឹងពូនលើភ្នំមួយខ្លះខ្លះហ្នឹងនឹងច្រើនមួយទៀតនៅមាត់ទន្លេធំហ្នឹងទន្លេសាបហើយនឹងយើងហៅខ្មែរក្រមសប្ដាហ៍នេះហើយដល់នៅឆ្ងាយពីគ្នាហ្នឹងតែម្ដងតែម្ដងទៅវាបែកខ្លះហ្នឹងទៅពីដើមនិយាយពាក្យសម្ដីអីដូចគ្នាក្រោយមកតាំងពីសម្លេងនិយាយតាំងពីពាក្យសម្ដីអីហ្នឹងប៉ុន្តែវានៅឫសគល់ជាប់គ្នាហ្នឹងនៅការស្រាវជ្រាវមួយធំទៀតរកឃើញហើយសរសេរជាក្បួនជាសភៅអំពីធាតុដើមខ្មែរមូននេះភាសាខ្មែរមូនហ្នឹងមានអ្នកប្រាជ្ញអាឡម៉ង់ឈ្មោះ Switch ហ្នឹងគាត់មានធ្វើសភៅមួយអំពីក្បួនខ្នាតពីរឿងខ្មែរមូនប៉ុន្តែហៅមូនខ្មែរបាទអានគេតែងតែយកមកធ្វើជាឯកសារដើមសំខាន់បំផុតដើម្បីឲ្យយល់ខ្មែរមុនយ៉ាងម៉េចហើយខ្ញុំមកត្រឹមតែនៅរឿងតែខ្មែរសុទ្ធសិនបាទប៉ុន្តែថាដល់កណៃយល់ខ្មែរសុទ្ធហើយនឹងត្រឡប់មកពំភឺខាងមុនវិញមិនជាការពិបាកទេបាទចាំស្រួលហើយចង់យល់ពីខ្មែរវិញសិនដែរហើយជាពិសេសតកតងនឹងការសរសេររបស់លោកសឺណាស្ពីរ៉ូដែលសរសេរពីវិយាករណ៍ខ្មែរហ្នឹងទេណាបាទហើយនឹងក្នុងសភៅនោះនឹងគាត់បញ្ជាក់ច្បាស់ណាហើយក៏បង្ហាញអសរមុននឹងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចនឹងទៀតណាបាទហើយដល់ពួកទាំងពីរនៅជាប់គ្នានឹងគេខាងឲ្យស្រួលឈ្មោះហ្នឹងគេឲ្យពួកខំហ្នឹងខំកឲ្យមុនខ្មែរឲ្យមុនហ្នឹងបាទគេយកអានេះនេះឆ្លងគេយកទូខ្យល់ដើមកហើយមូនកំអញ្ចឹងពេលដល់វាជាប់គ្នានោះវាទៅខំអញ្ចឹងបាទខំវាអស្ចារ្យនឹងការនឹងជាប់អសរមកប្រកបគ្នានោះវាគួរតែមានទំនងទំនងអាចជាគំរូបាននឹងការយកអសរមកជាប់គ្នាអញ្ចឹងទីនេះទោះតលមានទៀតដល់ទីច្រើនទៀតតែអាចបង្ហាញជាឧទាហរណ៍ថានេះពាក្យនេះអានឹងលោកខ្ញុំសារនឹងត្រូវហើយប៉ុន្តែថានឹងត្រូវយើងវិញឯងរអញ្ចឹងប៉ុន្តែដូចគេភ្ជាប់ទូពីរហ្នឹងគឺវាសំខាន់ពេកត្រង់នៃជាតិសាសន៍ហ្នឹងមានពេលមួយហ្នឹងធំហ្នឹងប៉ុន្តែវាបែកទៅជាខ្មែរហើយនឹងទៅជាមូនហ្នឹងពួកខ្មែរហ្នឹងគឺអ្នកនឹងរកឃើញបកបកើតបណ្ដោះបណ្ដាលសាសនាជីហ្នឹងគ្រូទាំង5ឯងហ្នឹងវាច្បាស់លាស់អញ្ចឹងទៅហើយខាងមូនហ្នឹងខាងនៅខំដល់នេះដល់ពេលមួយចូលកាន់ពុទ្ធសាសនានឹងច្បាស់ទៅនឹងសាសនាហ្នឹងសាសហ្នឹងវាធ្វើឲ្យជាតិដូចគ្នាខំហ្នឹងទៅជាសាសមូនទៅវិញ